មាជិកសមាជិការរដ្ឋាភិបាលនិងសូមគោរពស្វាគមន៍ដល់ឯកឧត្តមរដ្ឋមន្ត្រីនិងសហការីទាំងអស់ដែលអញ្ជើញមកការពារសេចក្តីព្រាងច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកនៅថ្ងៃនេះ វិញមិន ខ្ញុំបាទសូមថ្លែងអំណរគុណចំពោះសម្ដេចប្រធានដែលបានអនុញ្ញាតឲ្យខ្ញុំបាទចូលរួមសារក្នុងគូទី3ដែលមានមាត្រាចំនួន20គឺពីមាត្រាទី7ដល់មាត្រា29យើងដឹងទាំងអស់គ្នាហើយគឺគោលបំណងក្នុងការអនុម័តច្បាប់ចរាចរណ៍ផ្លូវគោកនេះគឺកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងធានាដល់ការធ្វើដំណើរឲ្យមានសុវត្ថិភាព បាទយើងឃើញថាច្បាប់បីនេះមានចំណុចប្រសើរតែល្អច្រើនជាងច្បាប់ចាស់តែក៏មានមាត្រាមួយចំនួនដូចជាលឿនរឿងពោះពីការអភិវឌ្ឍរបស់សង្គមបាទទំលើកពីមាត្រា8មាត្រា8ចំណុចទី8ទី11ទី12ចំណុចទី8យើងបានចែងអំពីការទីចូលចាក់យានយន្តទុកមនុស្ស2នាក់ហើយដាក់បានប្រមាណម្នាក់ នឹងពាក់មុខសុវត្ថិភាពនឹងបានអមចូលក្នុងចំពោះអ្នកដែលពាក់មុខសុវត្ថិភាពតែអ្វីដែលខ្ញុំចាប់អារម្មណ៍គឺការអនុវត្តទៅលើកុមារដែលមានអាយុចាប់ពី3ឆ្នាំឡើងទៅចំណុចនេះខ្ញុំយល់ថាប្រទេសកម្ពុជាយើងចាប់អារម្មណ៍ហើយក្នុងការការពារសុវត្ថិភាពកូនចៅប៉ុន្តែការឲ្យពាក់មួកសុវត្ថិភាពពីអាយុ3ឆ្នាំឡើងទៅគឺថាការអនុវត្តច្បាប់នេះប្រហែលជានៅមានកម្រិតដែរចំណុចមួយទៀតគឺចំណុច11និងចំណុច12ការដែលឲ្យកុមារអាយុតិចជាង10ឆ្នាំមានកៅអីសុវត្ថិភាពក្នុងឡាននិងកុមារដែលអាយុពី10ខែឡើងទៅនោះមានកៅអីសុវត្ថិភាពក្នុងឡានមួយទៀតហ្នឹងគឺយើងចែងហើយប៉ុន្តែការអនុវត្តគឺប្រហែលជាមានការពិបាកអឺខ្ញុំបានមើលថាអាចំណុចនេះវាមានស្តង់ដារល្អស្តង់ដារអន្តរជាតិខ្ញុំបានប្រកបឃើញការរស់នៅនៅប្រទេសគេដែរដូចជានៅប្រទេសញូហ្សេឡង់ជាដើមនោះគេគេមានកម្មវិធីគេនៅក្នុងការចំណាយរបស់រាជរដ្ឋាភិបាលដូចគេកើតទៅព្រៀងចេញពីមន្ទីរពេទ្យមកមន្ទីរពេទ្យបានអត់ចេញកៅអីសម្រាប់ដាក់កូនហ្មងហើយទៅពេលដាក់កូននឹងបានអាយុ10ខែហើយនឹងគេឲ្យកូនកៅអីមួយទៀតសម្រាប់ដាក់ក្មេងហ្នឹងកុំឲ្យមានគ្រោះថ្នាក់នៅពេលធ្វើដំណើរហើយគេអនុវត្តគេអនុវត្តមែនទេបើអត់ដាក់កូននៅក្នុងឡានគេចាប់មកបើឲ្យការដែលយើងចែងនៅក្នុងច្បាប់នេះខ្ញុំយល់ថាល្អហើយគំនិតគាត់តែសរសេរច្បាប់ល្អតែការវិវត្តរបស់សង្គមយើងប្រហែលនឹងមានកម្រិតដល់ទៅយើងនៅប្រព័ន្ធបានមានប្រសាសន៍មួយនឹងដែរគឺថានៅពេលដែលយើងបន្តដល់អនុក្រឹត្យក្នុងការដាក់ទណ្ឌកម្មហើយនោះបើសារយើងមិនអាចកែទៅពេលនេះបានទេខ្ញុំសូមតែមានមតិគឺសូមឲ្យមានការគិតគូរព្រោះបើយើងដាក់ចែងច្បាប់ឲ្យយើងមិនបានអនុវត្តមានន័យថាវាមានឱកាសពីរទីមួយយើងផ្ដល់ឱកាសឲ្យមន្ត្រីនគរបាលសាលារដ្ឋាភិបាលគាត់ថាពិន័យគាត់ថាពិន័យព្រោះគាត់មិនអនុវត្តច្បាប់គាត់ឃើញបងប្អូនយើងបាត់កូនអីអត់មានពាក់មួកសុវត្ថិភាពកូនអាយុពី3ឆ្នាំឡើងទៅមានឡានដឹកកូនអត់មានសុវត្ថិអឺកៅអីគាត់ហៅថាពេលណាក៏បានណាគឺមានវិបាកម្ល៉េះសូមឲ្យគិតគូរបញ្ហានេះម្ដងទៀតដើម្បីកុំឲ្យមានការប្រព្រឹត្តខុសទៅលើការអនុវត្តច្បាប់តែនេះយើងផ្សេងមួយទៀតមិនរៀបរាប់ទៅឆ្ងាយទេចំពោះមាត្រា23ចំណុច7ហើយនិយាយពីការឈប់ឡានលើចានថ្មនោះខ្ញុំសូមគ្រប់គ្រងទាំងស្រុងព្រោះខ្ញុំយើងឃើញថារាជធានីភ្នំពេញយើងក្តៅពីរូបខេត្តទើទាំងទូទាំងប្រទេសតែថ្ងៃអត់មានផ្លូវដើរទេអត់មានផ្លូវដើរទេបើយើងចង់ដើរយើងក៏ដើរលើថ្មដែរដោយសារបងប្អូនប្រជាពលរដ្ឋយើងនាំគ្នាយកចានថ្មមកធ្វើជាកន្លែងឈប់ឡានយកចានថ្មមកធ្វើជាកន្លែងលក់ដូរហើយការអនុវត្តនេះមិនមែនជារឿងងាយទេខ្ញុំសូមជម្រាបយើងយល់ទាំងអស់គ្នាជាមិនមែនយើងចែងច្បាប់ហើយមនុស្សនាំគ្នាគោរពទាំងអស់គ្នាទេវាត្រូវការអ្នកទៅអនុវត្តច្បាប់គាត់តែសាលារាជធានីភ្នំពេញនឹងចង់អនុវត្តច្បាប់រឿងឈប់ឡានឲ្យត្រឹមត្រូវខ្ញុំឃើញនៅជុំវិញសាថ្មីហ្នឹងតែមានកន្លែងឈប់ដាក់ឡានហើយឈប់ពី3កន្លងទៅដល់ប៉ូលីសទៅធ្វើការកន្លែងហ្នឹងទៀតឲ្យតែបានឡានជុំវិញសាថ្មីគឺជាប់អានេះជារឿងមួយខ្ញុំជម្រាបពីបញ្ហាដាក់ឡានលើចាំផ្លូវហ្នឹងបើថាអាចដោះស្រាយបានក្នុងរយៈពេល2ពី3ឆ្នាំទៀតហ្នឹងខ្ញុំយល់ថាប្រទេសកម្ពុជាយើងនឹងមានការរីកចម្រើនមែនទែនយើងធ្វើបានច្បាប់ល្អយើងតម្រូវឲ្យមានការអនុវត្តដើម្បី ឲ្យការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅប្រទេសកម្ពុជានឹងមានប្រសិទ្ធភាពទទួលបានជោគជ័យហើយដូចយើងបានចូលសិក្ខាសាលាកាលពីថ្ងៃទី21ខែសីហាជាដើមនឹងឲ្យក៏មាននឹងយើងពិចារណាតែនិយាយមុនខ្ញុំនេះគឺយើងឃើញគ្រោះថ្នាក់ចរាចរណ៍ពីច្រើនកើតមកពីគ្រឿងស្រវឹងហើយគ្រឿងស្រវឹងហ្នឹងកើតមកពីមកទៀតក្នុងមាត្រា8ចំណុចទី4បានចែងពីការណាវិសាគ្រឿងស្រវឹងដែលមានជាតិអាល់កុលចាប់ពី0.25មីលីក្រាមក្នុង1លីត្រចង់ឬចាប់ពី0.50ក្រាមក្នុង1លីត្រចង់ឬ1លីត្រជាឡើងទៅអានេះល្អមែនទែនគឺអត់ខុសអីពីស្តង់ដាររបស់ជាតិទេគឺបានសម្ដៅឲ្យតែបើករក្សាការប្រុងប្រយ័ត្ននិងមានស្មារតីនឹងរងការបើកក៏ប៉ុន្តែការអនុវត្តដើម្បីមានប្រសិទ្ធភាពយើងត្រូវការនគរបាលចរាចរណ៍ចេញទៅអនុវត្តពីយុគមកដល់ពេលនេះខ្ញុំឃើញថាការចេញទៅអនុវត្តពីយុគនៅមានកម្រិតដោយសារគាត់ខ្វះឧបករណ៍ផងនិងការខ្វះទុនធានផងខ្ញុំមិនដឹងដែរតែយើងឃើញថានៅមានកម្រិតមែនទេហើយយើងត្រូវការឧបករណ៍និងមធ្យោបាយក្នុងការរកវិញជាតិអាល់កុលក្នុងខ្យល់ឲ្យប្រចាំបាច់ទៀតដល់ពេលដែលយើងនគរបាលដឹងថាមានចោលជាតិស្រវឹងនៅក្នុងខ្លួនហើយគឺត្រូវយកគាត់ទៅធ្វើតែឈាមដើម្បីឲ្យដឹងថាឈាមមានជាតិអាល់កុលនៅក្នុងខ្លួនមានប្រមាណហើយក៏មកទៀតបាននគរបាលមានសិទ្ធិចោទប្រកាន់តាមផ្លូវច្បាប់ចំណុចនេះខ្ញុំយល់ថាសំខាន់ណាស់ព្រោះបើយើងមានតែការអនុវត្តជាក់ស្ដែងនិងអនុវត្តជាប្រចាំគឺច្បាប់នេះទទួលបានជោគជ័យខ្ញុំឃើញទូទៅយើងមានការផ្សព្វផ្សាយតាមទូរទស្សន៍គ្រោះថ្នាក់ចរាចរណ៍ពីអ្នកបើកបរគេមានគ្រឿងស្រវឹងហើយពេលខ្លះទៀតហ្នឹងពេលគាត់ស្រវឹងបើកពុកគេហើយគាត់ចុកពីឡានមកជំរាបបង្ហាញដល់អាជ្ញាធរនគរបាលទៀតនេះជារឿងដែលយើងឃើញរាល់ថ្ងៃនៅក្នុងទូរទស្សន៍ប៉ុន្តែពេលដែលយើងផ្សាយពីស្រវឹងផ្សាយពីមនុស្សមានគ្រោះថ្នាក់ផ្សាយពីអីមកហ្នឹងយើងអត់បានឃើញការផ្សាយនេះទៀតទេគឺថាជាការខ្វះខាតរបស់យើងដែរគឺការផ្សាយពីការដាក់ទោសការដាក់ទោសដល់អ្នកដែលប្រព្រឹត្តខុសដែលដាក់ផឹកសម្បត្តិហើយចាប់បានហើយនឹងដាក់ទោសដើម្បីឲ្យអ្នកដទៃទៀតនឹងរៀនចោលឲ្យឃើញថានេះបើខ្លួនគេនៅពេលមានគ្រឿងសម្បត្តិក្នុងខ្លួនហើយតែឯងអត់រួចខ្លួនទេឲ្យផ្សាយដើម្បីឲ្យអ្នកដទៃទៀតនឹងភ័យខ្លាចភ័យខ្លាចក្នុងការផឹកផឹកចេញមកវិញគេថាដឹងតែគេចាប់បានហើយខ្ញុំយល់ច្រឡំទេនៅប្រទេសគេគេចាប់អារម្មណ៍ខ្លាំងណាស់រឿងអាពេលបើកឡានសម្បត្តិហើយមកពេលនេះគឺគេអត់អនុគ្រោះអីបាននៅ